បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទហើយថ្ងៃនេះខ្ញុំសូមលើកយកនៅຂະຫນາດពុទ្ធមួយអង្គផ្សេងទៀតគឺបែបតម្រង់ឈោដែលវីដេអូរបស់ខ្ញុំមុនៗច្រើនតែបង្ហាញអំពីពុទ្ធត្រង់សមាធិត្រង់អង្គុយបាទប៉ុន្តែថ្ងៃនេះដើម្បីឆ្លើយតបនឹងសំណួរបងប្អូនដែលចង់ដឹងថាຂະຫນາດឈោមានប្រមាណຂະຫນາດហើយថ្ងៃនេះខ្ញុំសូមបញ្ចេញនៅវីដេអូຂະຫນາດមួយតាក់ទងនឹងព្រះអង្គត្រង់ឈោណាបាទហើយបាទនេះដូចឃើញក្នុងខ្ញុំគូស្រាប់ហើយគឺមានຂະຫນາດបែបយ៉ាងម៉េចខ្ញុំនឹងពន្យល់បងប្អូនមួយមួយដើម្បីឲ្យយល់ហើយអាចយកទៅប្រើប្រាស់បានហើយអាចយកធ្វើបានបើសម្រាប់ជាងគឺអាចយកធ្វើបានហើយសម្រាប់បងប្អូនក៏អាចសិក្សាស្វែងយល់ពីຂະຫນາດរបស់ព្រះពុទ្ធដែរបាទសម្រាប់ព្រះអង្គត្រង់ឈោគឺមាន8ຂະຫນາດហើយខ្ញុំគូមានទាំងជំហៀងទាំងមុខនេះគឺជាព្រះអង្គត្រង់បាទគេហៅថាព្រះអង្គត្រង់បាទព្រះអង្គបិណ្ឌបាទបាទហើយខ្ញុំលើកយកតែមួយព្រះអង្គត្រង់បាទយកមកជម្រាបបងប្អូនហើយគូពីមុខតែម្ដងពីជំហៀងតែម្ដងដើម្បីងាយស្រួលបងប្អូនមើលពីមុខក៏ដឹងពីជំហៀងក៏ដឹងថាកម្រាស់ប្រមាណຂະຫນາດហើយពីមុខមានប្រមាណຂະຫນາດបាទຂະຫນາດសម្រាប់យើងធ្វើជាទូទៅដូចខ្ញុំតែងពន្យល់នៅវីដេអូមុនដូចគ្នាដែរគឺត្រង់កន្លែងចំណុចនេះគឺជាចំណុច0ត្រង់កន្លែងនេះគឺជាចំណុច0ហើយយើងវាស់ឡើងមកលើមួយຂະຫນາດ2 3 4 5 6 7និង8ຂະຫນາດគឺត្រុំតម្រងឈោគឺមាន8ຂະຫນາດទៅបីតែពពុទ្ធបែបយ៉ាងម៉េចក៏បានគឺឲ្យតែតម្រងឈោគឺមាន8ຂະຫນາດដូចជាពពុទ្ធត្រង់អភ័យត្រង់ឈោហើយនឹងព្រះអង្គប្រទានពរក៏8ຂະຫນາດដូចគ្នាគឺឲ្យតែតម្រងឈោគឺមាន8ຂະຫນາດបាទហើយຂະຫນາດសម្រាប់ຂະຫນາດតឹងវិញឥឡូវយើងមើលពីមុខមួយសិនខ្ញុំពន្យល់ពីខាងមុខមួយសិនសម្រាប់ຂະຫນາດតម្រងឈោបែបត្រង់បាទនេះគឺបងប្អូនត្រូវបែងចែក2ຂະຫນາດសងខាងកន្លែងនេះគឺជាកន្លែងចំណុច0ចំអកណ្ដាលដែលខ្ញុំគូបិចក្រហមនេះដើម្បីងាយស្រួលក្នុងការគូចាញ់ជាຂະຫນາດងាយស្រួលណានេះគឺជាចំណុចកណ្ដាលចំណុច0កណ្ដាលខ្ញុំគូបិចក្រហមនឹងហើយត្រង់កន្លែងនេះគឺចំណុច0មកខាងនេះ1ຂະຫນາດមកខាងនេះ1ຂະຫນາດតម្រង់ឈោគឺធ្វើបានតែ2ຂະຫນາດទៅស្អាតណាបើលើសពីនេះវាធំពេកបាទຂະຫນາດទាំងមួយគឺយើងរាប់មើលមួយຂະຫນາດ2 3 4 5 6 7 8ត្រង់ຂະຫນາດទី7ហ្នឹងគឺជាស្មាណាគឺជាស្មាហើយនឹងចង្កាណាហើយຂະຫນາດទី8ខាងលើហ្នឹងគឺជាជើងសក់បាទនេះខាងលើនេះគឺជាជើងសក់ហើយតម្រង់មុខគឺបងប្អូនបានតាមដានវីដេអូរបស់ខ្ញុំគឺដឹងហើយថាមុខយើងត្រូវធ្វើមិនឲ្យបានត្រឹមត្រូវគឺយើងត្រូវគូកលាក្នុងមួយຂະຫນາດនេះបែងចែកជា3ឲ្យស្មើគ្នាឲ្យបែងចែកជា3ទៅតឹងក៏3បណ្ដោយក៏3បែងចែកអញ្ចឹងមកត្រឹមត្រូវហើយអាចធ្វើបានស្អាតបាទហើយស្មាគឺយើងវាស់ពីខាងនេះពីចំចំណុចកណ្ដាលមកខាងឆ្វេងមួយຂະຫນາດហើយមកខាងស្ដាំនឹងមួយຂະຫນາດគឺស្មើគ្នាហើយត្រង់កន្លែងស្មានឹងគឺខ្ញុំធ្លាប់យល់ដូចគ្នាដែរប៉ុន្តែឥឡូវប្រាប់បន្តិចទៀតតយើងត្រូវយកបែងចែកជា3ຂະຫນາດឲ្យស្មើគ្នាក្នុងຂະຫນາດទី1ខាងលើនេះគឺយើងត្រូវបែងចែកជា2ឲ្យស្មើគ្នាដល់ពេលយើងទាញស្មាមកស្មារៀងទម្លាក់មកក្រោមបន្តិចយើងនេះស្អាតគឺស្មារៀងមកស្អាតបើយើងយកពេញអញ្ចឹងស្មាចេញជ្រុងគឺអត់ស្អាតទេនោះគឺមើលទៅវាដូចជាកស្មើគ្នាអត់មានកកបាទអានឹងជាចំណុចសំខាន់ហើយត្រង់កន្លែងកែងដៃបងប្អូនរាប់ពីចំណុច0ឡើងមកលេខ5ណាຂະຫນາດទី5គឺជាកែងដៃ
គឺកាញ់ដៃរបស់ខ្នាតរបស់ពុទ្ធគឺជាកាញ់ដៃហើយដើម្បីធ្វើកាញ់ដៃចេញឲ្យបានស្អាតបងប្អូនត្រូវយកមួយខ្នាតចែកជា3រួចហើយយកវាដាក់មកណាដាក់ចេញមកខាងនេះគឺមួយខ្នាតចែកជា3ឃើញប៉ុណ្ណានេះដូចខ្ញុំបែងចែកនេះឲ្យមើលគឺ1 2 3នេះមួយខ្នាតនេះខ្ញុំចែកជា3ហើយយើងយកមួយខ្នាតនេះយកមកដាក់កន្លែងនេះដាក់កន្លែងនេះមកណាដាក់សងខាងដូចគ្នាហើយយើងគូភ្ជាប់ពីប៉ោយស្មាខាងលើជាប់មកជាមួយនឹងលេខ5ណាពីលេខ7ខាងលើគឺជាប់មកមួយលេខ5រួចហើយយើងគូឲ្យបានស្អាតមកក្រោមគឺយើងត្រូវយកនេះអាចនៅខ្នាតទី1ចំណុច0ហ្នឹងគឺយើងយកមួយខ្នាតហ្នឹងចែកជា2ស្មើគ្នាណាមានន័យថាមួយខ្នាតហ្នឹងយើងចែកជា2ស្មើគ្នាចុចវាចំណាំហើយយើងគូជាប់ពីលេខ5មកត្រង់កន្លែងខ្នាតទី1ខាងក្រោមនេះគឺចំណុច0ខាងក្រោមនេះយើងគូចេញមកអញ្ចឹងមកដល់ពេលទម្រង់របស់ប្រពុតត្រង់បាតត្រង់ឈោគឺរៀងមកអញ្ចឹងគឺរៀងរួមមកក្រោមតិចអញ្ចឹងដល់ពេលយើងគូមកវាអត់ផត់ចេញពីកាឡាដែលយើងគូនឹងទេពីខ្នាតដែលយើងគូនឹងទេហើយមកដល់កន្លែងហ្នឹងយើងលួចវាបន្តិចមកដើម្បីមើលទៅឲ្យចេញជាសម្ពត់ឲ្យស្អាតណាយើងគូចេញមកអញ្ចឹងដូចនេះដែរហើយសម្រាប់បាតយើងត្រូវដាក់កន្លែងណាឲ្យសមណាយើងត្រូវមើលខ្នាតដែលត្រូវដាក់ដែរណាបាតគឺនៅក្នុងចន្លោះលេខ4និងលេខ5ចន្លោះលេខ4និងលេខ5ហើយលើលេខ5បន្តិចយើងត្រូវយកក្នុងចន្លោះលេខ4លេខ5ហ្នឹងខ្នាតចន្លោះលេខ4លេខ5ហ្នឹងបែងចែកជា3បែងចែកជា3ស្មើគ្នារួចហើយអាខ្នាតទី1ហ្នឹងគឺស្មើនឹងបាតខាងក្រោមដៃគឺស្មើនឹងដៃយកគូចេញមកអញ្ចឹងមកបានជាប់មកដៃដែលកដោបត្រូបាតក្រោមណាហើយខាងលើវិញក្នុងចន្លោះលេខ5លេខ6ហ្នឹងគឺយើងបែងចែកជា3ដូចគ្នាយើងយកមួយខ្នាតខាងក្រោមដូចគ្នាខ្នាតទី1ខាងក្រោមដូចគ្នាហើយយើងគូមកចាញ់មកជាទម្រង់បាតនេះចាញ់ជាទម្រង់បាតហើយដៃហ្នឹងយើងគូវាឲ្យស្អាតមកគឺក្នុងខ្នាតទី3ហ្នឹងយើងគូមួយជិនហ្នឹងគឺសម្រាប់ដៃហើយចន្លោះខាងលើហ្នឹងគឺយើងគូមួយជិនទៀតសម្រាប់ម្រាមដៃឱបបាតណាអាហ្នឹងហើយអាហ្នឹងគឺជាជាយសពតជាយស្បង់សន្ទោសជាយស្បង់ជាយជីវោហ្នឹងហើយយើងធ្វើចាញ់មកពីព្រោះស្បៃស្បង់ខាងលើហ្នឹងគឺពត់ចូលពីក្រោយមកគឺចូលមកក្នុងរៀងដៃណាប្រអប់ដៃពីក្រោយពន់ពីក្រោយមកគឺចេញមកខាងមុខហ្នឹងគឺជាកន្ទុយជាស្បង់ណាអាហ្នឹងខាងភាសាលោកមិនដឹងហៅថាម៉េចទេប៉ុន្តែយើងហៅកន្ទុយជាស្បង់អញ្ចឹងស្រួលស្ដាប់បាទអាហ្នឹងជាខ្នាតពីមុខណាបាទហ្នឹងគឺមានតែប៉ុណ្្នឹងអញហើយយើងវាស់មើលទម្រង់មុខប៉ុណ្្នឹងគឺចេញមកដូចគ្នាចាញ់មកក្រោមមកគឺប៉ិនគ្នាទាំងអស់ក្នុងយើងយកតម្រងមុខនេះបែងចែកមកក្រោមទាំងអស់គឺ8ខ្នាតឲ្យតែប្រពុតតម្រងឈោគឺមាន8ខ្នាតហើយកែងដៃនឹងអាស្រ័យលើបងប្អូនដាក់ណាយើងត្រូវដាក់បែងចែកជា3ខ្នាតហើយយកមកដាក់បានយើងមើលទៅវាស្អាតត្រឹមត្រូវបើយើងអត់ដាក់អញ្ចឹងទេអត់ចាញ់កែងដៃអញ្ចឹងទេយើងធ្វើគូតែមកត្រង់ភ្លឹងតែ2ខ្នាតអញ្ចឹងគឺមើលទៅគឺត្រង់ភ្លឹងតែម្ដងអត់មានរៀងរៅហ្នឹងបានហើយមិនសូវពិបាកប៉ុន្មានទេព្រោះរូបតម្រងឈោធ្វើមកឲ្យតែតម្រងឈោគឺចាញ់8ខ្នាតដូចគ្នាទាំងអស់សម្រាប់ព្រះអង្គដែលគេហៅព្រះអង្គប្រទានពរសយ៉ងដៃមកក្រោមលាតដៃមកក្រោមអញ្ចឹងទាំងពីរលាតដៃមកមុខទាំងពីរគឺអត់ចាំបាច់ដាក់កែងដៃនឹងទេណាអត់ចាំបាច់ដាក់កែងដៃនឹងទេយើងគូត្រង់អញ្ចឹងមកហើយធ្វើប្រអប់ដៃរៀមកមុខនេះតែម្ដងមកណាអាហ្នឹងគឺព្រះអង្គត្រង់ប្រទានពរលាតដៃសងខាងបាទឥឡូវយើងក្លេកមកមើលខ្នាតពីចំហៀងវិញម្ដងតើគេធ្វើយ៉ាងម៉េចខ្នាតចំហៀងខ្នាតចំហៀងគឺយើង
ថែមត្រង់កន្លែងលេខ4និងលេខ5ហ្នឹងខ្នាតទី4ទី5នេះយើងថែមមួយខ្នាតណាយើងថែមមួយខ្នាតពីព្រោះកន្លែងហ្នឹងគឺជាកន្លែងបាទណាហើយយើងលួចខាងលើដោយសារកន្លែងហ្នឹងគឺជាកន្លែងស្បង់ជីវោដែលក្របបាទយើងគូឲ្យឡើងបន្តិចត្រង់កន្លែងហ្នឹងគឺជាបែងចែកជា3ក្នុងមួយខ្នាតបែងចែកជា3ហ្នឹងកន្លែងហ្នឹងគឺជាក្របបាទណាយើងត្រូវលួចវាបានធំបន្តិចមកហើយយើងគូមកក្រោមកនេះយកមកក្រោមកនេះត្រង់កន្លែងលេខ2និងលេខ3ហ្នឹងកន្លែងហ្នឹងយើងត្រូវបែងចែកយក2ភាគ3នេះខ្នាតណាយក2ភាគ3នេះខ្នាតយើងដាក់មកហើយទៅយើងគូពីលើមកជីស្បង់មកបានមើលទៅស្អាតណាគុំគូមកអញ្ចឹងអានឹងស្រួចពេកអត់ស្អាតទេយើងគូមកអញ្ចឹងមកបានស្អាតណាហើយនេះគឺជាតម្រង់អាខាងក្នុងនេះតួស្បង់ជីវោខាងក្នុងរបស់ព្រះអង្គណានឹងហើយស្បង់គឺត្រូវតែស្មើណាស្មើណាបើយើងធ្វើជាស្ដែងនៅពេលដែលបងប្អូនឆ្លាក់រូបចាញ់ជាស្ដែងអាចលួចបន្តិចក៏បានអានឹងយើងមើលឲ្យសមណាពីព្រោះយើងធ្វើខ្នាតធ្វើបិទឲ្យក្រឹកក្រំចាញ់វាខ្នាតមែនប៉ុន្តែយើងដូចពាក្យមួយគេនិយាយគេថាចោលនឹងជាងអានឹងគឺយើងចេះលួចមើលសំខាន់លួចឲ្យសមកុំលួចមើលទៅលេងខាច់ឡើងលើឬមួយក៏ស្រង់ចុះក្រំពេកអានឹងលួចទៅវាខុសណាបើសារសំខាន់នៅពេលដែលយើងមើលទៅយើងដឹងថាអូយើងដាក់បណ្ណាឲ្យសមនៅពេលដែលយើងធ្វើយើងនឹងតែមើលទៅសមហើយបងប្អូនដែលពឹងពាក់ឲ្យយើងជាជាងឲ្យឆ្លាក់គឺយើងត្រូវចេះមើលតែបណ្ណាឲ្យសមនៅពេលដែលគាត់យកទៅពេញចិត្តហើយសប្បាយចិត្តណាបាទហើយត្រង់កន្លែងលេខ4នេះខ្នាតលេខ4ណាត្រង់កន្លែងខ្នាតលេខ4ខាងក្រោយនេះគឺត្រូវយកមួយខ្នាតចែកជា3មួយខ្នាតយកចែកជា3មកយើងចុចវាមកអញ្ចឹងមកហើយយើងគូរៀងពីលើមកគូរៀងពីលើមកឲ្យមានចង្កេះរៀងរៅអញ្ចឹងមកហើយយើងគូស្របមកជាមួយនឹងចន្លោះយើងភ្ជាប់ជាមួយនឹងចន្លោះលេខ1ណាខ្នាតលេខ1យើងគូភ្ជាប់វាមកអញ្ចឹងមកណានឹងមើលទៅរៀងពីជំហៀងមើលទៅស្អាតបើសិនជាយើងអត់គូឲ្យចាញ់រៀងអញ្ចឹងទេអត់ស្អាតទេហើយសម្រាប់បងបងដែលចង់ឆ្លាក់រូបឬមួយក៏បងប្អូនដែលគាត់យ៉ងចង់យកឈើទៅឲ្យខាងជាងឆ្លាក់ហើយយើងចង់កាត់ឲ្យស្អាតតែម្ដងបងប្អូនត្រូវកាត់ខ្នាតពីមុខនឹងត្រូវខាត់យ៉ាងណាឲ្យបាន3ខ្នាតមានន័យថាបើសិនជាយើងកម្ពស់យើងដឹងថាកម្ពស់ប៉ុណ្ណាហើយយើងត្រូវបែងចែកយក3ខ្នាតហើយកាត់ឈើមកគឺអត់ខុសទេនៅពេលដែលជាងគេធ្វើងាយស្រួលណាអានឹងនៅពេលដែលធ្វើស្រួលបើមិនអញ្ចឹងទេយកឲ្យជាងកាត់តែម្ដងក៏បានប៉ុន្តែយើងត្រូវដឹងថាត្រូវកាត់យ៉ាងណាកុំឲ្យខាត់ឈើបើសិនឧទាហរណ៍ឈើយើងវាជាឈើដែលពិសេសកម្រយើងចេះថាកាត់ដេះផ្ដាស់វាអាចនឹងបាត់បង់ឈើខាត់បង់ឈើហើយយើងអត់យកឲ្យឈើនឹងទៅកែច្នៃឲ្យកាត់ចាញ់ទៀតទេណាអានឹងគឺអានឹងជាទេពកោសលរបស់ជាងម្នាក់ៗទេប៉ុន្តែសម្រាប់ខ្ញុំលេតលអស់ហើយដឹងថាអស់ប៉ុណ្ណាទៅយើងលេមើលបានរូបអីខ្លះហើយនឹងចង់ទុកយកទៅវិញសម្រាប់បងបងដែលចង់យកទុកទៅវិញអានឹងក៏ទុកថែរក្សាទុកឲ្យគាត់វិញដែរណាបងហើយខ្នាតតឹងដូចគ្នាដែរគឺយើងត្រូវយក2ខ្នាតមានន័យថារូបត្រង់បាទបើចង់ធ្វើឲ្យស្អាតគឺកាត់ឈើ4ជ្រុងមកបណ្ដោយគឺឈើចាញ់មក4ជ្រុងស្មើគ្នាបណ្ដោយពីមុខត្រូវកាត់យក3ខ្នាតនៃរូបទើបយើងធ្វើទៅវាស្អាតហើយដល់ពេលទៅតឹងពីចំហៀងវិញយើងកាត់យកតែ2ខ្នាតកន្លះក៏បានដែរ2ខ្នាតកន្លះមានន័យថាស្មើណាស់នេះ2ខ្នាតកន្លះគឺស្មើណាស់ប៉ុន្តែអានឹងគឺកឹបពេកណាកឹបពេកជាងខ្លះអាចនឹងធ្វើទៅជ្រុលអាចនឹងខូចឬមួយក៏ខ្លាចធំពេកណានឹងដោយសារតែយើងពេលខ្លះខ្ញុំក៏ម្ដងមកកាលដែរដោយសារតែការធ្វើទៅមិនបានសូវបានពិចារណាដិតដល់មែនទែនទៅដល់ពីចឹងទៅអាចនឹងខូចរបស់គាត់ណាបាទហើយនេះគឺជាខ្នាតដែលត្រឹមត្រូវដែលធ្វើចេញមកពីខាង
ខាងក្រសួងដែលខ្ញុំធ្លាប់បានរៀនពីមុនមកតាំងពីឆ្នាំ2003-2004ម្លេះហើយខ្ញុំចាំបានគឺខ្ញុំចេះតែធ្វើវីដេអូដើម្បីឆ្លើយតបនឹងបងប្អូនដែលគាត់ចង់បានហើយចង់ដឹងថាខ្នាតព្រះមានអ្វីខ្លះសម្រាប់ខ្នាតខាងក្រោមហ្នឹងបលាំងហ្នឹងបើសិននិយាយបងបងសម្រាប់ធ្វើដាក់អាសនៈសម្រាប់ធ្វើរូបឆោធំធំដាក់អាសនៈយើងត្រូវយក2ខ្នាតនេះយកយើងយក2ខ្នាតមកដាក់ខាងក្រោមហ្នឹងទៅស្អាតណាបលាំងមើលទៅពេញគឺធ្វើតបកឈូទៅពេញស្អាតណាយើងលួចខាងលើហ្នឹងទុកជាទំនាប់មួយជាន់ហើយយើងលួចខាងក្រោមនេះទុកទំនាប់មួយជាន់ហើយយើងធ្វើតបកឈូកណ្ដាលបកឈូដាក់កណ្ដាលបកលើបកក្រោមគឺយើងយក2ខ្នាតហ្នឹងគឺយើងវាស់យករូបខ្នាតពីលើ2ខ្នាតមកយើងវាស់ពីនេះមកក្រោមហ្នឹងបើសិនឈើវែងធ្វើអញ្ចឹងស្អាតមើលទៅគឺពេញចំហហ្នឹងគឺពេញខ្នាតទាំងអស់តែម្ដងទាំងបលាំងក៏ពេញខ្នាតទាំងតួព្រះអង្គក៏ពេញខ្នាតណាបងប្អូនហើយបើសិនជាគាត់ស្រឡាញ់ចង់ដាក់អាសនៈជាចុងក្រោយនេះសូមជូនពរដល់បងប្អូនហើយជួបតែសេចក្តីសុខចម្រើននិងរកស៊ីទទួលទានមានបានជួបក្រុមគ្រួសារទៅណាមកណាមានតែគេចូលចិត្តនិងអនុស្សរ៍ស្រឡាញ់គ្រប់គ្រប់គ្នាបាទសូមអរគុណបាទសូមជម្រាបលា